ធានក្រុមហ៊ុនម្នាក់ត្រូវបានសម្លាប់កំឡុងពេលដែលគាត់ថ្លែងសន្ទរកថាក៏ត្រូវបានបាញ់ប្រមាណនាទីនេះកំភ្លើងត្រូវបានបាញ់ចេញពីកន្លែងផ្សេងគ្នានិងកំភ្លើងផ្សេងគ្នានៅពេលដែលកើតហេតុត្រូវបានបិទមួយរូបពេញប៉ូលីសបានឆែកកាមេរ៉ាដើម្បីស្វែងរកថាតើនរណាឲ្យបិទប្រកាសដោយត្រូវបានមើលវីដេអូជាច្រើនដងប៉ូលីសបានប្រកាសហើយថាតើនរណាគឺជាអ្នកសម្លាប់នោះសំណួរតើនរណាជាអ្នកសម្លាប់អ្នកសម្លាប់នោះគឺជាកងការពារដែលបានបាញ់សម្លាប់គាត់នៅពីក្រោយខ្នងរបស់គាត់